ឯដំលោកជំទាវសមាជិកសមាជិការីរដ្ឋាភិបាលគណៈអធិបតីភឿកិត្តិយសអង្គសន្និបាតទាំងមូលជាទីមេត្រីថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយក្រៃលែងដែលបានចូលរួមជាអធិបតីក្នុងពិធីបិទសន្និបាតបូកសរុបផលិតផលការងារឆ្នាំ2023និងលើកទិសដៅការងារឆ្នាំ2024របស់ក្រសួងមុខងារសាធារណៈផ្អែកលើរបាយការណ៍បូកសរុបផលិតផលការងារពីអបអយុរមត្រីរដ្ឋត្រីក្រសួងមុខងារសាធារណៈនៅក្នុងនាមរដ្ឋាភិបាលកម្ពុជាជួបសូមចូលរួមអបអរសាទរជាមួយអង្គពិធីទាំងមូលចំពោះដំណើរការសន្និបាតរបស់ក្រសួងមុខងារសាធារណៈក្នុងរយៈពេល2ថ្ងៃនេះដែលបានប្រព្រឹត្តទៅដោយជោគជ័យតាមការគ្រោងទុកក្នុងឱកាសនេះខ្ញុំសូមធ្វើការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះសមិទ្ធផលដែលសម្រេចបានកន្លងមករបស់ក្រសួងមុខងារសាធារណៈនៅក្នុងក្របខ័ណ្ឌនៃការបំពេញបេសកកម្មរបស់ខ្លួនលើការងារគ្រប់គ្រងនិងអភិវឌ្ឍវិស័យមុខងារសាធារណៈព្រមទាំងការអនុវត្តការងារកែតម្រង់រដ្ឋបាលសាធារណៈជាពិសេសការចូលរួមគាំទ្រនិងអនុវត្តប្រកបដោយភាពបរិសកម្មនិងការទទួលខុសត្រូវខ្ពស់ក្នុងការជំរុញការអនុវត្តវិធានគន្លឹះក្នុងការកែតម្រង់រដ្ឋបាលសាធារណៈរបស់រដ្ឋាភិបាលទី7រដ្ឋបាលនីតិកាលទី7រដ្ឋសភាដែលត្រូវបានប្រកាសដាក់ឲ្យអនុវត្តក្នុងកិច្ចប្រជុំលើកដំបូងរបស់គណៈរដ្ឋមន្ត្រីនៅថ្ងៃទី24សីហាឆ្នាំ2023ជាមួយគ្នានេះខ្ញុំសូមវាយតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងនិងស្មារតីទទួលខុសត្រូវរបស់អាដាមបពញ្ញរដ្ឋមន្ត្រីអាដាមលោកជំទាវលោកលោកស្រីរាជរាជកញ្ញាជាថ្នាក់ដឹកនាំនិងមន្ត្រីនៃក្រសួងមុខងារសាធារណៈក្រសួងស្ថាប័នពាក់ព័ន្ធនិងរដ្ឋបាលថ្នាក់ក្រោមជាតិដែលបានចូលរួមយ៉ាងសកម្មក្នុងការបំពេញមុខងារនិងភារកិច្ចរៀងៗខ្លួនគាំទ្រនឹងអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលជាពិសេសយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនៃការជំរុញការអនុវត្តវិធានគន្លឹះក្នុងការកែតម្រង់រដ្ឋបាលសាធារណៈឱ្យបានសម្រេចបាននូវសមិទ្ធផលជាក់ស្ដែងនេះបន្តបន្ទាប់គឺជាទីមោទនភាពក្នុងរយៈពេលជាង7ខែប៉ុណ្ណេះហើយខ្ញុំក៏សូមយកឱកាសនេះដើម្បីធ្វើការអរគុណនិងវាយតម្លៃខ្ពស់ចំពោះអាយដមព្រំសុខាអតីតរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈដែលបានខិតខំដឹកនាំក្រសួងបំពេញភារកិច្ចសម្រេចបាននូវសមិទ្ធផលធំធំជាច្រើនជូនប្រជាជននិងប្រទេសជាតិរបស់យើងនៅក្នុងអាណត្តិកន្លងទៅអាយដមលោកជំទាវលោកលោកស្រីនិងនាងកញ្ញាជាទីមេត្រីក្រសួងមុខងារសាធារណៈត្រូវបានបង្កើតឡើងនៅឆ្នាំ2013ដោយរាជរដ្ឋាភិបាលដែលអាដាមហ៊ុនបរិបានគូសបញ្ជាក់អំបញ្ញបៃតងចាប់តាំងពីការបង្កើតនឹងជាបន្តបន្ទាប់រាជរដ្ឋាភិបាលបានប្រគល់បេសកកម្មដ៏មានសារៈសំខាន់ដល់ក្រសួងមុខងារសាធារណៈនៅក្នុងការដឹកនាំនិងគ្រប់គ្រងវិស័យមុខងារសាធារណៈនិងការកែតម្រង់រដ្ឋបាលសាធារណៈបៃលើសេចក្តីទុកចិត្តនេះក្រសួងមុខងារសាធារណៈបានខិតខំបំពេញការងារសម្រេចបាននូវសមិទ្ធផលបន្តបន្ទាប់យ៉ាងច្រើនជាទីកត់សម្គាល់គាំទ្រដល់ការគ្រប់គ្រងនិងអភិវឌ្ឍវិស័យមុខងារសាធារណៈទាំងនៅថ្នាក់ជាតិថ្នាក់ក្រោមជាតិការកែតម្រង់ប្រព័ន្ធបៀវត្សសម្រាប់មន្ត្រីរាជការស៊ីវិលកងកម្លាំងប្រអាវុធមន្ត្រីជាប់កិច្ចសន្យាដល់មន្ត្រីដទៃទៀត
នៃការកែលម្អប្រព័ន្ធសោធននិវត្តន៍សម្រាប់អតីតមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជននៅក្នុងការអភិវឌ្ឍសមត្ថភាពមន្ត្រីនិងស្ថាប័នការជំរុញការកែលម្អគុណភាពនៃការផ្តល់សេវាសាធារណៈព្រមទាំងការលើកកម្ពស់ភាពជាដៃគូនៃអង្គភាពផ្តល់សេវាសាធារណៈតាមរយៈការវាយតម្លៃអង្គភាពផ្តល់សេវាសាធារណៈគំរូក្នុងវិស័យអប់រំនៅកម្រិតសាលាមត្តេយ្យបឋមសិក្សាអនុវិទ្យាល័យជាឡៃនៅក្នុងវិស័យសុខាភិបាលនៅកម្រិតមណ្ឌលសុខភាពមន្ទីរពេទ្យបង្អែកកម្រិត1កម្រិត2កម្រិត3ជាដើមក្រសួងមុខងារសាធារណៈត្រូវបានទទួលស្គាល់ថាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការគ្រប់គ្រងដល់ការបំពេញមុខងាររបស់គ្រប់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិក៏ដូចជាការគ្រប់គ្រងដល់ការកែតម្រង់សំខាន់សំខាន់របស់រាជរដ្ឋាភិបាលរួមទាំងកែតម្រង់វិមជ្ឈការនិងវិសាមជ្ឈការការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈការកែតម្រង់វិស័យអតិភិបរបស់រដ្ឋាភិបាលដូចជាវិស័យអប់រំសុខាភិបាលជាដើមហើយនៅក្នុងអាណត្តិទី7នេះកំណែតម្រង់រដ្ឋបាលសាធារណៈគឺជាអតិភិបសំខាន់ហើយក្រសួងមុខងារសាធារណៈក៏បន្តដើរតួនាទីកលឹះនៅក្នុងកិច្ចការងារដែលត្រូវធ្វើអាយដាមលោកជំទាវលោកលោកស្រីអង្គទីទាំងមូលរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានៅតែបន្តយកចិត្តទុកដាក់នៅផ្ដល់អតិភិបខ្ពស់បំផុតលើការថែរក្សាសុខសន្តិភាពស្ថិរភាពសង្គមសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រទេសជាតិព្រមទាំងការកែតម្រង់សំខាន់សំខាន់ក្នុងគោលដៅបម្រើដល់ប្រជាជាតិដោយឆ្លើយតបឲ្យបានទាន់ពេលវេលាទៅនឹងសំណូមពរនិងសេចក្តីត្រូវការរបស់ប្រជាជនទៅក្នុងនេះរាជរដ្ឋាភិបាលបានដាក់ឲ្យអនុវត្តនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដើម្បីកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចេរភាពសម្ដៅកសាងមូលដ្ឋានគ្រឹះឆ្ពោះទៅសម្រេចបាននៅចក្ខុវិស័យកម្ពុជានៅឆ្នាំ2030ជាប្រទេសដែលមានចំនួនមជ្ឈមកម្រិតខ្ពស់នៅឆ្នាំ2050ជាប្រទេសដែលមានចំនួនខ្ពស់ចូលលើស្មារតីនៃការលើកកម្ពស់អភិបាលកិច្ចនៅក្នុងរដ្ឋបាលសាធារណៈដែលជាចំណុចស្នូលនៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី2រាជរដ្ឋាភិបាលបានផ្ដល់តម្លៃជាអាទិភាពខ្ពស់ក្នុងការបន្តទៅជំរុញបន្ថែមទៀតក្នុងការកែតម្រង់ពិសេសការកែតម្រង់រដ្ឋបាលសាធារណៈការជំរុញការអនុវត្តគោលយោបាយវិមជ្ឈការវិសាមជ្ឈការការកែតម្រង់និងការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនិងការកំណែប្រព័ន្ធច្បាប់និងប្រព័ន្ធយុត្តិធម៌និងការកែតម្រង់តាមវិស័យអាទិភាពពលិសផ្សេងៗទៀតរបស់រាជរដ្ឋាភិបាលរូបមានអប្រមនិងសុខាភិបាលនៅក្នុងនេះរាជរដ្ឋាភិបាលមានភាពចាំបាច់ក្នុងការបន្តកំណែតម្រង់ស្ថាប័ននៃអភិបាលកិច្ចឲ្យសម្រេចបាននូវរដ្ឋបាលសាធារណៈមួយដែលមានសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតស្អាតស្អំហើយបំពេញការងារនៅក្នុងជីវភាពនៃប្រព័ន្ធតួអង្គតែមួយដោយធានាបាននូវប្រសិទ្ធភាពខ្ពស់នៅក្នុងគ្រប់ទិដ្ឋភាពនៃកិច្ចប្រតិបត្តិការរបស់ខ្លួនទាំងការដឹកនាំការសម្របសម្រួលការត្រួតពិនិត្យនឹងការវាយតម្លៃនៅលើការអនុវត្តគោលនយោបាយយុទ្ធសាស្ត្រនៅក្នុងបរិការនៃការវិវត្តប្រែប្រួលយ៉ាងឆាប់រហ័សនៅក្នុងសភាពការសង្គមសេដ្ឋកិច្ចនិងទូទាំងប្រទេសកិច្ចការទាំងអស់នេះគឺដោយអាដាមហ៊ុនប៉ាឌីបានអានបញ្ជាអំបញ្ញវិញនៅក្នុងយន្តការនិងវិធីសាស្ត្រមួយចំនួនដែលយើងបានធ្វើយើងទាំងអស់គ្នាដឹងហើយថាត្រូវធ្វើអីបាទសំណួរដែលកើតអារម្មណ៍គឺថាធ្វើយ៉ាងម៉េច
ធ្វើពេលណាអ្នកណាជាអ្នកធ្វើអ្វីដែលយើងចង់បានគឺយើងមិនមានទស្សនៈខុសគ្នាទេគឺចង់បានរដ្ឋបាលសាធារណៈមួយដែលរឹងមាំដែលបត់បែនហើយប្រសិទ្ធភាពក្នុងការបំពេញភារកិច្ចជូនជាតិទាំងថ្នាក់ជាតិនិងក្រៅជាតិអញ្ចឹងអ្វីដែលយើងត្រូវឯកភាពគ្នាធ្វើហើយក៏យើងឯកភាពគ្នាដែរថាយើងត្រូវតែធ្វើបាទប៉ុន្តែធ្វើពេលណាមានទស្សនៈលើកមកថាយើងធ្វើមកជំហានពេលនេះកន្លែងនោះចាំបន្តិចឬមួយក៏បែកការធ្វើកំណែតម្រង់មិនមែនធ្វើពេលនេះឬពេលឆ្នាំក្រោយឬនោះទេគឺត្រូវធ្វើជាប់ជាប្រចាំហើយយើងបានធ្វើជាប់ជាប្រចាំហើយអញ្ចឹងការចាប់ផ្ដើមដំបូងទីថ្ងៃ24នៃការដាក់ចេញគោលនយោបាយនោះគឺបានគ្រាន់តែបញ្ជាក់បន្ថែមទៀតទិសដៅគោលនយោបាយតែមួយវិធីសាស្ត្រត្រូវធ្វើអញ្ចឹងអ្វីដែលជាការសម្រួចនៅក្នុងអតីតទីគឺជាអ្វីដែលយើងត្រូវធ្វើហើយធ្វើយ៉ាងណានោះនេះគឺជាអ្វីដែលកំពុងតែរៀបចំហើយដើម្បីដាក់ចេញហើយខ្ញុំមិនយកទៅរំលឹកនៅក្នុងពេលនេះទេបាទក្រសួងមុខងារសាធារណៈបានដឹងកិច្ចការនេះផ្ទាល់ហើយហើយខ្ញុំមិនចាំបាច់ជម្រាបទៅលើថាធ្វើយ៉ាងម៉េចទៅដល់អ្នកដែលកំពុងធ្វើដែលអ្នកជំនាញនោះទេគ្រាន់តែអ្វីដែលយើងត្រូវធ្វើធ្វើពេលនេះហើយចូលធ្វើទាំងអស់គ្នាការដាក់ចេញមកនឹងមានការលើកច្បល់ថាបើយើងធ្វើយើងធ្វើអញ្ចេះទៅសាកក្រសួងនេះមុនសាកខេត្តនោះមុនចាំបានផលចាំធ្វើរត់នោះអាហ្នឹងដូចនៅប្រទេសមួយគេថាដូឡានបើកចកោតឆ្វេងទៅចកោតស្ដាំគេថាដូលេខម៉ានគេថាថ្ងៃសេះដូមុនតែលេខសេះដូមុនលេខគូដូក្រោយខ្ញុំថាចឹងបុកគ្នាប្រាជ្ញធ្វើទាំងអស់គ្នាតែម្ដងទាំងថ្នាក់ជាតិថ្នាក់ក្រោមជាតិយើងកំពុងតែធ្វើបន្តវិបច្ចិកាវិសាបច្ចិកាទាំងថ្នាក់ជាតិហើយការចូលរួមទាំងអស់គ្នាជាកត្តាសំខាន់ជាស្ដីដើម្បីជំរុញសន្ទុះនៃការកំណែទម្រង់ឲ្យកាន់តែមានភាពស្វាហាប់និងសម្រេចបានលទ្ធផលជាស្ដែងឆាប់រហ័សផងនោះរដ្ឋាភិបាលបានដាក់ចេញនូវវិធានការកលឹះទៅតាមវិស័យអតិភិបដែលរួមមានវិស័យបុគ្គលសាធារណៈអប់រំសុខាភិបាលនិងរៀបចំបង្កើតនូវយន្តការដឹកនាំអនុវត្តដើម្បីដោះស្រាយបញ្ហាប្រឈមនិងការធានាប្រសិទ្ធភាពសក្តិភាពនិងការឆ្លើយតបទាន់ពេលវេលាទៅនឹងគោលដៅអតិភិបរបស់រដ្ឋាភិបាលនៅក្នុងក្របខ័ណ្ឌនៃការគ្រប់គ្រងនិងការចូលរួមអនុវត្តវិធានការកលឹះនៅក្នុងការកែតម្រង់រដ្ឋបាលសាធារណៈក្រសួងមុខងារសាធារណៈត្រូវបានបកគលមុខងារនិងភារកិច្ចជាលេខាធិការដ្ឋាននៃគណៈកម្មការជាតិជំរុញការអនុវត្តវិធានការកលឹះនៅក្នុងការកែតម្រង់រដ្ឋបាលសាធារណៈរបស់រាជរដ្ឋាភិបាលទីតាទី7នៃរដ្ឋសភានៅក្នុងស្មារតីនេះគ្រប់រចនាសម្ព័ន្ធអង្គភាពចំណុះក្រសួងមុខងារសាធារណៈនឹងត្រូវបំពេញភារកិច្ចរួមគ្នាជាតួអង្គតែមួយនៅក្នុងការអនុវត្តបេសកកម្មដែលរាជរដ្ឋាភិបាលបានដាក់ចេញសម្រាប់ក្រសួងមុខងារសាធារណៈជាក់ស្ដែងសមិទ្ធផលនៃការអនុវត្តវិធានការកលឹះក៏បានលេចចេញជារូបរាងតាមទិសដៅចក្រអុលបង្ហាញដោយគណៈកម្មការជាតិដោយដែលបានឆ្លុះបញ្ចាំងរបាយការណ៍បាយដល់បច្ចុប្បន្នត្រីទី2ដើមបន្តិចទៀតមុននេះបន្តិច
ទោះជាយ៉ាងណាការងារដែលត្រូវបំពេញនៅមានទំហំធំហើយក៏នៅទាមទារឲ្យមានការខិតខំប្រឹងប្រែងជាបន្តថែមទៀតជាមួយនឹងវិធីសាស្ត្រការងារថ្មីថ្មីនិងសមស្របកិច្ចការងារនេះមិនមែនជាការងារសប្បាយទាមទារនៅការឯកភាពគ្នាចិត្តមួយថ្លើមពូនបេះដូងពូនចង់បាននៅទិសដៅមួយដែលថាក្នុងរយៈពេល15ឆ្នាំ10 15ឆ្នាំទៀតយើងដំណការដំណើរតម្រង់របស់យើងពេលបញ្ចប់ទៅមានប្រសិទ្ធភាពខ្លះអញ្ចឹងគឺទាមទារការចូលរួមហើយក៏ខ្ញុំសូមអរគុណចំពោះមន្ត្រីទាំងអស់នៅក្នុងក្រសួងមុខវិជ្ជាសាធារណៈជាថ្មីដែលចូលរួមនៅក្នុងកិច្ចការគេនេះការងារច្រើនគឺថ្មីសម្រាប់យើងប៉ុន្តែពាក្យថាថ្មីនេះមិនមែនអត់មានមូលដ្ឋានឬចក្ខុវិស័យច្បាស់លាស់នោះទេកិច្ចការទាំងអស់ត្រូវទៀមទានៅនវានុវត្តបើនៅការច្នៃប្រឌិតដើម្បីដោះស្រាយបញ្ហាហើយបែបនេះគឺត្រូវការភាពក្លាហាននៅក្នុងការហ៊ានសម្រេចចិត្តប្រោមចេញពីភាពក្លាហានរបស់មន្ត្រីនៅក្នុងមុខវិជ្ជាសាធារណៈតែម្ដងព្រោះជាអ្នកអនុវត្តតលតែត្រូវប្រឈមជាមួយនឹងតិចទៀតត្រូវទៅចោះធ្វើការផ្ទាល់ជាមួយគ្រប់ក្រសួងស្ថាប័នត្រូវមានជំហរច្បាស់លាស់ដើម្បីឯកភាពគ្នាចូលរួមនៅក្នុងការអនុវត្តកម្ដៅទៅប្រុសលើកយោបល់ស្រួលទេប៉ុន្តែដល់ចោះទៅលុបមីផ្ទាល់ធ្វើការផ្ទាល់ទៅហើយដែលទៀមទានៅការច្បាស់លាស់ការក្លាហាននិងការបដិញ្ញាចិត្តខ្ពស់ហើយក្នុងរយៈពេល7ខែនេះខ្ញុំបានសង្កេតឃើញនិងសូមអរគុណដែរចំពោះភាពក្លាហាននិងមើលម៉ាត់បត់ចត់និងជំនាញខ្ពស់របស់មន្ត្រីដែលចូលរួមនៅក្នុងការរៀបចំនៅផែនការកម្ដៅទ្រង់របស់មន្ត្រីរបស់ក្រសួងមុខវិជ្ជាសាធារណៈនេះខ្ញុំសូមធ្វើការកោតសរសើរអាដាមលោកជំទាវលោកលោកស្រីអង្គពិធីទាំងមូលជាទីមេត្រីនៅក្នុងឱកាសដ៏ពិសេសនេះខ្ញុំក៏សូមធ្វើការគូសបញ្ជាក់ឡើងវិញនឹងទាញចំណាប់អារម្មណ៍របស់អង្គពិធីទាំងមូលអំពីកិច្ចការអតិភិបនិងគោលបំណងយុទ្ធសាស្ត្រមួយចំនួនដែលមានការចង្អុលបង្ហាញក្នុងយុទ្ធសាស្ត្របច្ចុប្បន្ននិងទស្សនវិស័យរបស់រាជរដ្ឋាភិបាលពាក់ព័ន្ធនឹងការកែទម្រង់ការលើកកម្ពស់អភិបាលកិច្ចនិងការធ្វើទំនើបកម្មស្ថាប័នសាធារណៈដែលរាជរដ្ឋាភិបាលបាននឹងកំពុងផ្តោតការយកចិត្តទុកដាក់ខ្ពស់រួមមានទី1ការពង្រឹងនិងការកែទម្រង់ស្ថាប័នសាធារណៈដែលផ្តោតលើការកសាងរដ្ឋបាលសាធារណៈឲ្យមានសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតនិងស្អាតស្អំដើម្បីបម្រើផលប្រយោជន៍ប្រជាជនឲ្យកាន់តែល្អប្រសើរនិងឆ្លើយតបទៅក្នុងលទ្ធភាពខ្ពស់បំផុតទៅនឹងសេចក្តីត្រូវការរបស់ប្រជាជនទី2ការលើកកម្ពស់សមត្ថភាពធនធានមនុស្សនិងការពង្រឹងប្រសិទ្ធភាពនៃការអនុវត្តការងារដោយផ្តោតលើការកសាងធនធានមនុស្សនៅក្នុងវិស័យសាធារណៈទាំងនៅកម្រិតដឹកនាំគ្រប់គ្រងនិងប្រតិបត្តិឲ្យមានសមត្ថភាពជំនាញឆន្ទៈម្ចាស់ការទៅក្រមសីលធម៌វិជ្ជាជីវៈស្របតាមទូនីតិនិងការទទួលខុសត្រូវក្នុងការបំពេញការងារនៅតាមអង្គភាពរបស់គ្រប់ស្ថាប័នក្រសួងនិងរដ្ឋបាលថ្នាក់ក្រោមជាតិទី3ការលើកកម្ពស់និងការពង្រឹងភាពស្អាតស្អំនៅក្នុងរដ្ឋបាលសាធារណៈដែលផ្តោតលើការលើកកម្ពស់និងការពង្រឹងភាពស្អាតស្អំភាពសុចរិតនឹងជំនឿទុកចិត្តចំពោះរដ្ឋបាលសាធារណៈដើម្បីចូលរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ច
ប្រកបដោយប្រសិទ្ធភាពបរិយាប័ន្ននិងចរិយាភាពទី4ការលើកកម្ពស់ការពង្រឹងប្រសិទ្ធភាពនៃច្បាប់ដោយផ្តោតលើការពង្រឹងគោលការណ៍នីតិរដ្ឋដែលត្រូវគោរពនិងអនុវត្តឲ្យបានពឹងម៉ាត់និងខ្ជាប់ខ្ជួននូវច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានការពង្រឹងការប្រយុទ្ធប្រឆាំងអំពើបំពានដោយអយុត្តិធម៌ក្នុងសង្គមនិងការពង្រឹងជំនឿទុកចិត្តពីសាធារណជនមកលើរដ្ឋបាលសាធារណៈចូលលើមូលដ្ឋានកលឿននេះគ្រប់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវចូលរួមគាំទ្រនិងអនុវត្តឲ្យបានជោគជ័យនូវកិច្ចការអធិភាពរបស់រដ្ឋាភិបាលដើម្បីធានានិរន្តរភាពនៃទូរនីតិនិងដំណើរការរដ្ឋបាលសាធារណៈដោយត្រូវយកចិត្តទុកដាក់លើផលប្រយោជន៍ប្រជាជនជាធំព្រមជាមួយនឹងកិច្ចខិតខំប្រឹងប្រែងជាប្រចាំឲ្យពេញកម្លាំងកាយកម្លាំងចិត្តក្នុងការកសាងជាតិនិងការពង្រឹងនីតិរដ្ឋសម្ដៅដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយបរិយាបន្ននិងចីរភាពប្អូនលើការពិនិត្យរបាយការណ៍លទ្ធផលនៃសន្និបាតបូកសរុបការងារឆ្នាំ2023និងលើកទិសដៅឆ្នាំ2024របស់ក្រសួងមុខងារសាធារណៈនិងដើម្បីបន្តអនុវត្តការងារគ្រប់គ្រងនិងអភិវឌ្ឍវិស័យមុខងារសាធារណៈព្រមទាំងការងារកែតម្រង់សាធារណៈរដ្ឋបាលសាធារណៈពិសេសការជំរុញការអនុវត្តវិធានការគន្លឹះក្នុងការកែតម្រង់រដ្ឋបាលសាធារណៈនិងកិច្ចការអតិភិបទាំងឡាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាឲ្យទទួលបានកាន់ផលកាន់តែប្រសើរក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមធ្វើការតែដល់ដល់ក្រសួងមុខងារសាធារណៈក៏ដូចជាក្រសួងស្ថាប័នរដ្ឋបាលថ្នាក់ក្រោមជាតិព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់លំដាប់ថ្នាក់ដូចតទៅទី1បន្តយកចិត្តទុកដាក់ព្រមទាំងចូលរួមគាំទ្រនិងអនុវត្តឲ្យបានម៉ត់ចត់នៅក្នុងការកែលម្អការជ្រើសរើសមន្ត្រីចូលរួមចូលបម្រើការងារក្នុងរដ្ឋបាលសាធារណៈប្រកបដោយគុណាធិបតេយ្យតម្លាភាពយុត្តិធម៌បរិយាប័ន្ននិងប្រសិទ្ធភាពតាមរយៈការរៀបចំប្រឡងប្រជែងជ្រើសរើសមន្ត្រីរាជការដែលរៀបរដ្ឋាភិបាលផ្ដល់គោលការណ៍អនុញ្ញាតបែបលើនិយមនីតិវិធីប្រតិបត្តិសម្រាប់ការប្រឡងប្រជែងជ្រើសរើសមន្ត្រីសម្រាប់ក្រសួងស្ថាប័នដោយធានាឲ្យបានទំនុកចិត្តពីសាធារណជនពោលគឺជាប់ដោយបោតនៈធ្លាក់ដោយអស់ចិត្តព្រមទាំងជំរុញការរៀបចំនិងការដាក់ឲ្យអនុវត្តលិខិតបទដ្ឋានគតិយុត្តនិងការជ្រើសរើសនិងគ្រប់គ្រងមន្ត្រីបច្ចេកទេសមន្ត្រីជំនាញដែលធានាឲ្យបានការបំពេញឲ្យតម្រូវការបន្តការបំពេញឲ្យត្រូវថែរក្សាឲ្យដែរទី2គ្រប់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវបន្តការពិនិត្យឡើងវិញនៅរចនាសម្ព័ន្ធមុខងារទូរនីតិឬភារកិច្ចរបស់ខ្លួនពិសេសត្រូវយកចិត្តទុកដាក់ក្នុងការពិនិត្យនិងធ្វើបច្ចុប្បន្នភាពរចនាសម្ព័ន្ធអង្គភាពនិងមុខងារមន្ត្រីគោលការណ៍បែបបទនិងនីតិវិធីព្រមទាំងលិខិតបទដ្ឋានគតិយុត្តដែលពាក់ព័ន្ធទៅនឹងការផ្តល់សេវាសាធារណៈទៅតាមករណីចាំបាច់ដើម្បីពង្រឹងការគ្រប់គ្រងនិងការលើកកម្ពស់គុណភាពនៃការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យកាន់តែប្រសើរនិងប្រកបដោយប្រសិទ្ធភាពខ្ពស់ចូលលើគោលការណ៍តម្លាភាពគណនេយ្យភាពនិងសុចរិតភាពក្នុងន័យនេះការរៀបចំផ្ទះខ្លួនយើងឲ្យបានស្អាតនិងមានរបៀបរៀបរយគឺជាលក្ខខណ្ឌដ៏ចាំបាច់នៅក្នុងការធានាបាននូវប្រសិទ្ធភាពនិងសក្តិភពសម្រាប់ការអនុវត្តមុខងារនិងភារកិច្ចរបស់ខ្លួនទី3ក្រសួងមុខងារសាធារណៈ
ក្នុងមុខងារជាលេខាធិការដ្ឋាននៃគណៈកម្មការជាតិជំរុញការអនុវត្តវិធានការគន្លឹះក្នុងការកែតម្រង់រដ្ឋបាលសាធារណៈត្រូវជំរុញការរៀបចំផែនការសកម្មភាពអនុវត្តវិធានការគន្លឹះក្នុងការកែតម្រង់រដ្ឋបាលសាធារណៈរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាឲ្យបានរួចរាល់ក្នុងត្រីមាសទី2ឆ្នាំ2024ដើម្បីដាក់ឲ្យអនុវត្តបានពេញលេញនៅវិធានការគន្លឹះទាំង3រួមមានការដាក់ឲ្យអនុវត្តប្រព័ន្ធជ្រើសរើសមន្ត្រីចូលរួមបម្រើការងារប្រកបដោយគុណាធិបតេយ្យតម្លាភាពយុត្តិធម៌បរិយាបន្ននិងប្រសិទ្ធភាពការងារពង្រឹងសមត្ថភាពនិងសមត្ថកម្មស្ថាប័នលើកកម្ពស់គុណភាពការងារប្រកបដោយវិន័យសីលធម៌វិជ្ជាជីវៈប្រសិទ្ធភាពនិងសក្ដិសិទ្ធិភាពនិងទី3ការដាក់ឲ្យអនុវត្តប្រព័ន្ធលើកទឹកចិត្តគ្រប់គ្រងសមត្ថកម្មប្រកបដោយសុខភាពសមត្ថភាពប្រសិទ្ធភាពនិងចេរភាពនៅក្នុងន័យនេះខ្ញុំសូមឲ្យក្រសួងស្ថាប័នជាពិសេសថ្នាក់ជាតិរបស់យើងដែលជាជំហានមួយនេះសូមចូលរួមឲ្យបានដើម្បីធ្វើយ៉ាងណាឲ្យយើងសម្រេចនូវភារកិច្ចនេះនៅក្នុងការរៀបចំនៅរាជដាសម្ពន្ធការវិភាគបុគ្គលក៏ដូចជាការត្រៀមរៀបចំមន្ត្រីដើម្បីបំពេញនៅសក្តីត្រូវការទាំងថ្នាក់ជាតិនិងក្រៅជាតិគោលដៅដែលយើងធ្វើគឺការកង្វះខាតនៃមន្ត្រីខ្ញុំយល់ហើយជាតម្រូវការដែលយើងត្រូវបំពេញប៉ុន្តែបំពេញឲ្យត្រូវធានាឲ្យនៅជាគោលការណ៍និងសច្ចាករដែលយើងចង់បានទៅធ្វើយ៉ាងម៉េចអញ្ចឹងបំពេញឲ្យត្រូវវាត្រូវដឹងថាតើបំពេញប្រមាណអ្នកត្រូវការប្រមាណពិតប្រាកដហើយផ្អែកលើមូលដ្ឋានអីគឺការវិភាគបុគ្គលបំពេញឲ្យត្រូវឲ្យទៅណាល្ងាចមិញនិយាយជាមួយអភិបាលខេត្តម្នាក់ឯកឧត្តមពូសាមកមួយកន្លះយើងនិយាយមិញការបង្កើនតួនាទីទៅដល់ថ្នាក់ក្រោមជាតិប៉ុន្តែកង្វះខាតមន្ត្រីគឺជាបញ្ហាប្រឈមអញ្ចឹងការស្នើមន្ត្រីដែលដាក់ទៅថ្នាក់ក្រោមជាតិត្រូវធានាទៅដល់ថ្នាក់ក្រោមជាតិហើយរក្សាឲ្យនៅបើមិនអញ្ចឹងទេអត់ទៅរួចទេនៅក្នុងក្រសួងស្ថាប័នក៏ដោយនាយកដ្ឋានការឡៃដែលចាំបាច់ស្នើមកតើត្រូវយកទៅដាក់អញ្ចឹងគឺផ្អែកទៅលើការវិភាគមើលថាតើឥឡូវតម្រូវការយ៉ាងម៉េចធានាទៅទី1ថានាយកដ្ឋានរបស់យើងឬមួយអង្គភាពចំណុះក្រសួងរបស់យើងតើត្រូវតួនាទីទៀតទេបណ្ដៃថ្មីនៅក្នុងបរិបទថ្មីនេះជួនកាលនាយកដ្ឋានឬមួយអង្គភាពខ្លះបង្កើត20ឆ្នាំមុនដែលមានតម្រូវការពេលនោះពេលនេះឡើងត្រូវរបស់យើងបំពេញតែមន្ត្រីគឺយើងដូចចោតចោលចឹងឬមួយកន្លែងខ្លះគេថាកន្លែងផ្ញើទុកសុំចោតមិនបាច់ទេចុះភារកិច្ចថ្មីដែលយើងត្រូវជួយរដ្ឋាភិបាលនៅក្នុងការពង្រឹងប្រសិទ្ធភាពមាននៅទូនេះមន្ត្រីឬនាយកដ្ឋានឬអង្គភាពដែលកំពុងតែធ្វើការប្រើអស់លទ្ធភាពកន្លងទៅលើសូថាមានការចង់ស្នើសុំដំឡើងកម្រិតពីនាយកដ្ឋានទៅអគ្គនាយកដ្ឋាននៅស្ថាប័នខ្លះស្នើបានតែត្រូវការពីនិខេបបទឲ្យមកមានមន្ត្រីគ្រប់ឬនៅបើសិនត្រឹមនាយកដ្ឋានយើងមានមន្ត្រីតែ 50% យើងទៅឡើងនាយកដ្ឋានប្រកាសជានាយកដ្ឋានចំណុះឲ្យអគ្គនាយកនឹងប្រហែលតែមានតែប្រធានការឡែកប្រធាននាយកដ្ឋាន
ហើយនឹងអនុប្រធានយុគតាឬមួយក៏ប្រធានកាល័យនិងអនុកាល័យតើយើងចាំបាច់ត្រូវដំឡើងទេដំឡើងទី1ចាំបាច់ឬទេកែសម្រួលត្រូវបំពេញបន្ថែមបង្កើតថ្មីឬទេចម្រាច់តាណាហើយបើត្រូវជាចាំបាច់ត្រូវដំឡើងពេលណាផ្អែកទៅលើតម្រូវការជាក់ស្ដែងតើពេលនេះឬយ៉ាងណានេះហើយដែលខ្ញុំនិយាយថាធ្វើយ៉ាងម៉េចឆ្លើយឲ្យខ្ញុំឲ្យច្បាស់ថាធ្វើយ៉ាងម៉េចបាទយើងចង់បានប្រសិទ្ធភាពខ្ញុំក៏ចង់បានដែរអ្នកដឹកនាំទាំងអស់ក៏ចង់បានមន្ត្រីទាំងអស់ក៏ចង់បានទាំងប្រសិទ្ធភាពការងារដាក់ពាក្យចូលទៅក្រសួងហើយចង់បំពេញការងារដើម្បីបានបទពិសោធន៍តែខ្ញុំជាប់នៅកន្លែងនេះដែលការងារតិចគ្នាច្រើនទៀតកន្លែងនេះមន្ត្រីដែលការងារច្រើនតែគ្នាតិចចង់ដាច់ខ្យល់ត្រូវការជំនួយមើលធនធាននៅក្នុងក្រសួងស្ថាប័នដែលមានអញ្ចឹងបានត្រូវការវិភាគមុខគេមិនមែនបានថាវិភាគហើយត្រូវកាត់កលេតាមវះកាត់យកកបិតមកកាត់ដូចនំខេកនោះទេអត់ទេយ៉ាងហោចណាស់ប្រធានស្ថាប័នក៏ត្រូវដឹងថាកម្លាំងក្នុងដៃយើងមានប្រមាណបែងចែកត្រឹមត្រូវហើយឬនៅតែយើងអាចពង្រឹងកន្លែងណាខ្វះកន្លែងដែរហើយជាពិសេសនៅក្នុងអាណត្តិថ្មីនេះប្រធានស្ថាប័នថ្មីច្រើនណាស់ដែលចូលទៅត្រូវការវិភាគទេអញ្ចឹងកិច្ចការទី2ត្រូវការសំខាន់ដែលត្រូវការធ្វើហើយខ្ញុំចង់លក្ខខណ្ឌនេះសម្រាប់ការរើសមន្ត្រីថ្មីខ្ញុំអត់ចិត្តអាក្រក់ទេតែជួយគ្នាទៅវិញទៅមកបើសិនជាសុំរើសមន្ត្រីថ្មីទាល់តែបញ្ចប់ការវិភាគនេះឯកភាពគ្នាចេញជាគោលការណ៍មិនមែនថាជារូបមន្តរឹងកំព្រឹសទេប៉ុន្តែជាមូលដ្ឋានមួយយើងនឹងធ្វើការវាយតម្លៃជាប្រចាំឆ្នាំទៅទៀតបើសិនជាយើងរៀបដំបូងវាត្រូវយើងធ្វើការវាយតម្លៃ6ខែប្រចាំជាធ្វើបងប៉ុន្តែត្រូវចេញពីមូលដ្ឋានមួយអញ្ចឹងខ្ញុំជម្រាបជូនអាដាមលោកជំទាវនៅក្នុងស្ថាប័នទាំងអស់ហើយចង់បានមន្ត្រីថ្មីធ្វើអានឹងឲ្យបានបាទហើយគេថាអ្នកណាចប់មុនអ្នកនឹងបានមុនគេហៅ first come first serve ពីណាធ្វើកិច្ចការងារចប់មុនអាចមានតម្លៃក៏គ្រប់គ្រាន់អាចស្នើមន្ត្រីបានមុនបើធ្វើចប់24បាន24ធ្វើចប់26បានហើយខ្ញុំថាបើសិនជាយើងរួមគ្នាធ្វើដែលខ្ញុំថាអ្នកណាធ្វើក៏ធ្វើទាំងអស់គ្នាអត់លំបាកទេពួកអត់មានតលងមូលទេមន្ត្រីនៅក្នុងក្រសួងស្ថាប័នសិតតែមានហើយអ្នកដែលមានបទពិសោធន៍20 30ឆ្នាំនៅទីនេះដឹងហើយបូកជាមួយនឹងបទពិសោធន៍ទស្សនៈថ្មីនៃការប្រែប្រួលមួយចំនួនយើងអាចធ្វើបានភ្លាមបាទអញ្ចឹងដើម្បីគេថាគុណាធិបតីឬមួយសមត្ថកម្មមូលដ្ឋានសមត្ថកម្មបានផលយើងផ្ដាល់ជួយឬមន្ត្រីថ្មីស្នើសុំបានប៉ុន្តែត្រូវបញ្ជាក់ឲ្យខ្ញុំថាយកទៅណាពិតប្រកបត្រូវការជំនាញអីឬឲ្យចំបាទកុំយកអ្នក IT ប្រឡងយកចូលក្នុងនាយកដ្ឋាន IT
ៅយកជំនាញខាងអីឬមួយក៏វាត្រូវមានលក្ខខណ្ឌកម្រិតណាទី2ឥឡូវយើងរៀបចំក្របខណ្ឌមួយទៀតគឺក្របខណ្ឌមន្ត្រីកងត្រាបន្តែមន្ត្រីបច្ចេកទេសអញ្ចឹងត្រូវបែងចែកឲ្យច្បាស់ថាតម្រូវការនៅក្នុងយុគឋាននឹងប្រមាណនេះហើយតួនាទីមុខងារស្អីខ្លះដែលអាចយកមន្ត្រីបច្ចេកទេសមុខងារអីខ្លះត្រូវមន្ត្រីក្របខណ្ឌយើងធ្វើនេះដើម្បីធានា5 10ឆ្នាំ10ឆ្នាំយើងអាចធ្វើបានមិនមែនធ្វើឥឡូវបានទាំងអស់ទេប៉ុន្តែចាប់ផ្ដើមពីជំហាននេះទៅ10 15ឆ្នាំទៀតខ្ញុំគិតថាយើងធ្វើបានបាទមកអាណត្តិនេះគឺជាអាណត្តិកសាងមូលដ្ឋានឲ្យចេញតម្រង់ទិសទៅទៅបាទអញ្ចឹងការគិតគូរនេះខ្ញុំហើយទី3សមត្ថកម្មទី3ទេការដាក់អនុវត្តប្រព័ន្ធលើកទឹកចិត្តទៅតាមសមត្ថកម្មធ្វើទៅបានតលតែទី2នឹងចេញបាទទី2ចេញបានយើងធ្វើបានអញ្ចឹងបើយើងជម្រះរួមគ្នាធ្វើទី1ធ្វើបានហើយបានពាក់កដាលហើយយករូបមន្តបច្ចុប្បន្នបើន័យថាមន្ត្រីក្របខណ្ឌយើងប្រឡងបានពាក់កដាលនៅប្រភេទមន្ត្រីប្រភេទថ្មីអីទៀតដែលយើងត្រូវធ្វើតកតងនឹងក្របខណ្ឌថ្មីទៅអញ្ចឹងពាក់កដាលទៀតតែកិច្ចការទី1ការងារស្រួលបច្ចេកទេសសុទ្ធការងារទី2គឺការងារលំបាកបំផុតបាទប៉ុន្តែជាការងារដែលបានផលបំផុតសម្រាប់យើង15ឆ្នាំទៀតអញ្ចឹងគឺសូមជំរុញកិច្ចការគេនេះហើយគ្រប់ក្រសួងស្ថាប័នទាំងអស់សូមជួយជំរុញបាទគណៈកម្មការកំណែតម្រង់របស់ក្រសួងពួយពួយសពពង្រឹងហើយជួយដាក់ការគ្រឹះតែម្ដងដើម្បីធ្វើបាទគិតគូរដើម្បីយើងរៀបចំយ៉ាងណាហើយដើរជំហានណាបាទដើរយ៉ាងម៉េចជួនកាលកែជាជំហានមិនអាចកែទៅវាយភូមិផ្ទះមួយទៅមូលម្ដងវាយចោលទាំងអស់អត់ទេកែទៅសរកែអីសិនថ្ងៃក្រោយវាចូលត្រង់ស្រីទៅតាមទេអញ្ចឹងទាំងវិធីធ្វើដែលខ្ញុំនិយាយថាធ្វើយ៉ាងម៉េចនោះដើម្បីវិទ្យានានៅការចូលរួមនៅការលើកទឹកចិត្តនៅការសម្របសម្រួលទៅព្រោះមែនអ្វីដែលយើងធ្វើខុសទេមកដល់ម៉ោងនេះដែលថាបើមិនចឹងស្ថាប័នរដ្ឋាភិបាលរបស់យើងមិនអាចជំរុញសេដ្ឋកិច្ចយើងរីកចម្រើនដល់ប្រពៃទេប៉ុន្តែក៏មាននៅចំណុចប្រឈមមួយចំនួនដែលយើងត្រូវប៉និតមើលដើម្បីយើងកែសម្រួលទៅប៉ិតទឹកបាទហើយការកំណែតម្រង់នេះធ្វើអត់ចប់ទេបាទគ្រាន់តែធ្វើតិចធ្វើច្រើនឡានពេលយើងរត់ចុះខេត្តម្ដងមកវិញយើងឡើងប៉ុងមើលមួយផ្លេតមែនទេអាហ្នឹងបូកសរុបប្រចាំឆ្នាំដល់ពេល6ខែឬមួយឆ្នាំយើងឡើងទៅឆែកអាធំម្ដងអាហ្នឹងដូចយើងធ្វើដែលលើកឆ្នាំ2024នេះជាឆែកបាទវាទៅប៉ុណ្ណឹងទេអញ្ចឹងចំណុចនេះជោគជ័យទៅបានឆមាសទី2នេះទៅបានគឺឲ្យសារអាស្រ័យទៅនឹងការចូលរួមដែលថ្ងៃនេះមានឯដ ாம் លោកជំទាវដែលជាចៅក្រសួងបាទទាំងអស់គ្នានៅទីនេះដើម្បីរួមគ្នាធ្វើទៅលើកិច្ចនេះធ្វើឲ្យលឿនឲ្យបានទី4គណៈកម្មការកែតម្រង់រដ្ឋបាលសាធារណៈដែលដឹកនាំដោយសរុបរួលដោយក្រសួងមុខវិស័យត្រូវជំរុញការរៀបចំនិងដាក់អនុវត្តកម្មតាមកម្មវិធីជាតិកែតម្រង់រដ្ឋបាលសាធារណៈសម្រាប់រយៈពេលមជ្ឈមដំបូងដោយកំណត់ឲ្យបាននៅយុទ្ធសាស្ត្រនិងផែនការសកម្មភាពជាក់លាក់ទាំងច្បាស់លាស់ដើម្បីសម្រេចគោលដៅជាដំណាក់កាលដំណាក់កាលឈ្មោះទៅរកការកសាងនៅរដ្ឋបាលសាធារណៈទំនើបប្រកបដោយសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតនិងស័ក្តិសមទន្ទឹមនេះការសម្របសម្រួលនិងការផ្សារភ្ជាប់ការ
រដ្ឋានកែតម្រង់រដ្ឋបាលសាធារណៈជាមួយការកែតម្រង់ទាំងឡាយរបស់រដ្ឋាភិបាលគឺចាំបាច់ត្រូវពង្រឹងឲ្យកាន់តែប្រសើរថែមទៀតរួមមានជាមួយការកែតម្រង់វិមជ្ឈការនិងវិសាមជ្ឈការការកំណែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈការកែតម្រង់ច្បាប់និងប្រព័ន្ធយុត្តិធម៌ការកែតម្រង់តាមវិស័យដោយធានានូវភាពបតិកលាសកដំនីកាប់និងគាំទ្រគ្នាទៅវិញទៅមកទាំងនៅកម្រិតបច្ចេកទេសនិងនយោបាយក្នុងគោលបំណងទិសដៅរួមគ្នាលើការរៀបចំនិងដាក់ចេញគោលនយោបាយយុទ្ធសាស្ត្រកម្មវិធីផែនការសកម្មភាពក្របខណ្ឌកតយុត្តគ្រប់ជ្រុងជ្រោយប្រកបដោយប្រសិទ្ធភាពក្នុងការកែតម្រង់ទី5គ្រប់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវប្រកាន់ឲ្យខ្ជាប់នៅអភិក្រមជីវភាពនៃប្រព័ន្ធទូអង្គតែមួយក្នុងការដឹកនាំការសម្របសម្រួលការរៀបចំនិងការអនុវត្តគោលនយោបាយយុទ្ធសាស្ត្រនិងផែនការសកម្មភាពដែលត្រូវគិតគូរដល់ការសម្រេចចក្ខុវិស័យនិងគោលបំណងរួមរបស់រាជរដ្ឋាភិបាលនិងប្រជាជាតិទាំងពូតែលទ្ធផលចុងក្រោយនេះគឺគ្រប់សកម្មភាពនិងសេវារបស់គ្រប់ក្រសួងស្ថាប័នរដ្ឋបាលដាក់ជាតិក្រោមជាតិរដ្ឋបាលអ្នកក្រោមជាតិត្រូវបានអនុវត្តជាក់ស្ដែងដើម្បីបម្រើប្រយោជន៍ប្រជាជនជាធំនិងត្រូវបម្រើប្រជាពលរដ្ឋឲ្យកាន់តែប្រសើរទី6គ្រប់ក្រសួងស្ថាប័នរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវពង្រឹងប្រព័ន្ធតាមដានត្រួតពិនិត្យវិយតម្លៃផ្ទៃក្នុងរបស់ខ្លួនឲ្យមានប្រសិទ្ធភាពខ្ពស់ដើម្បីធានាបានថារាល់គោលនយោបាយកម្មវិធីផែនការសកម្មភាពនិងក្របខណ្ឌគតិយុត្តពាក់ព័ន្ធព្រមទាំងមុខងារនិងភារកិច្ចរបស់ក្រសួងស្ថាប័នអង្គភាពនិងមន្ត្រីដែលបានកំណត់ត្រូវបានអនុវត្តដោយពិតប្រាកដនិងត្រឹមត្រូវព្រមទាំងចំណុចអវិជ្ជមាននិងបញ្ហាប្រឈមទាំងឡាយត្រូវបានកំណត់និងវាយតម្លៃច្បាស់លាស់ដើម្បីធ្វើការដោះស្រាយនិងកែលម្អជាបន្តដោយមិនត្រូវទុកបញ្ហាប្រឈមគ្មានដំណោះស្រាយនោះទេជារួមដំណើរការនៃរដ្ឋបាលសាធារណៈត្រូវមានកិច្ចពិនិត្យវាយតម្លៃនិងកែលម្អជាប្រចាំទី7ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវជួយជំរុញការអភិវឌ្ឍសមត្ថភាពមន្ត្រីនិងស្ថាប័នជាប្រចាំតាមរយៈការចែករំលែកនិងការបើកចំហទស្សនៈទទួលយកនូវចំណេះដឹងថ្មីថ្មីឧត្តមានុវត្តនិងនវានុវត្តនៅក្នុងរដ្ឋបាលសាធារណៈទាំងសម្រាប់កម្រិតដឹកនាំគ្រប់ក្រមនិងប្រតិបត្តិបច្ចេកទេសការពង្រឹងភាពជាអ្នកដឹកនាំអង្គភាពឲ្យកាន់តែមានប្រសិទ្ធភាពការកសាងនិងពង្រឹងប្រព័ន្ធដឹកនាំគ្រប់ក្រមប្រតិបត្តិការងារនៅតាមអង្គភាពនីមួយទីមួយទន្ទឹមនេះអភិក្រមឆ្លុះកញ្ចក់ងូតទឹកដោះក្អែព្យាបាលទឹកវះកាត់ដែលបានដាក់ចេញដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានៅតែមានតម្លៃដ៏ពិសេសពិសាលក្នុងការដាស់តឿនថ្នាក់ក្រោមនិងមន្ត្រីគ្រប់កម្រិតឲ្យពិនិត្យនិងកែលម្អខ្លួនជាប្រចាំឲ្យស័ក្តិសមជាមន្ត្រីបម្រើប្រជាជនដើម្បីប្រជាជនទទួលបាននូវកិត្តិយសការស្រឡាញ់រាប់អានទទួលបាននូវការស្រឡាញ់រອບអាននឹងជំនឿទុកចិត្តពីប្រជាជនក្នុងនេះក្រសួងមុខងារសាធារណៈត្រូវគិតគូរបន្ថែមទៀតទៅលើការរៀបចំផែនការយុទ្ធសាស្ត្រសម្រាប់ការអភិវឌ្ឍសមត្ថភាពមន្ត្រីនិងស្ថាប័នក្នុងក្របខណ្ឌនៃការកែតម្រង់រដ្ឋបាលសាធារណៈដើម្បីប្រើប្រាស់ជាផែនទីចងអល់ផ្លូវជាក់លាក់របស់រាជរដ្ឋាភិបាលសម្រាប់តម្រង់ទិសដល់គ្រប់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិការអភិវឌ្ឍសមត្ថភាពគឺដើម្បីអភិវឌ្ឍខ្លួនឯងហើយឲ្យដើរទាន់បរិបទសង្គមសេដ្ឋកិច្ចស្ថានភាពនិងការវិវត្តក្នុងតំបន់និងពិភពលោក
ធានានៅនិរន្តរភាពនឹងការផ្តល់សេវាសាធារណៈប្រកបដោយគុណភាពជូនប្រជាពលរដ្ឋទី8គប់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវចូលរួមគ្រប់គ្រងដល់ដំណើរការកសាងរដ្ឋបាលសាធារណៈចូលលើទស្សនៈទាននៃការគ្រប់គ្រងផ្នែកផ្នែកលើសមត្ថកម្មដែលត្រូវចាំបាច់រៀបចំនឹងដាក់ឲ្យអនុវត្តជាបណ្ដាបណ្ដាដោយការដ្ឋានកែតម្រង់ទាំងឡាយរបស់រាជរដ្ឋាភិបាលពិសេសការកែតម្រង់រដ្ឋបាលសាធារណៈដំណើរការកែតម្រង់នេះទាមទារឲ្យមានការគិតគូរក្នុងការរៀបចំនិងអនុវត្តជាបណ្ដាបណ្ដានៅក្របខណ្ឌនៃការគ្រប់គ្រងនិងចាត់ចែងថវិកាធនធានមនុស្សរចនាសម្ព័ន្ធនិងអភិក្រមការងារក្របខណ្ឌសិទ្ធិអំណាចគណៈនាយកភាពនិងការទទួលខុសត្រូវរបស់ក្រសួងស្ថាប័នហើយក្នុងន័យនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់អមលោកជំទាវចៅក្រសួងជាច្រើនដែលបានរីកាឲ្យខ្ញុំអំពីជំហាននៃការចាត់ចែងនិងការរៀបចំពង្រឹងកម្ដៅជំរងមួយជំហានរួចទៅហើយមុននឹងធ្វើការងារនេះជាមួយនឹងក្រសួងមុខងារសាធារណៈគឺសូមជំរុញដើម្បីបន្តហើយនៅក្នុងន័យនេះរាល់សកម្មភាពរដ្ឋបាលសាធារណៈត្រូវរៀបចំនិងដាក់ឲ្យអនុវត្តប្រកបដោយភាពវិជ្ជាជីវៈមានមូលដ្ឋានព័ត៌មាននិងទិន្នន័យជាក់លាក់គ្រប់ជ្រុងជ្រោយនិងមានលក្ខណៈវិទ្យាសាស្ត្រត្រឹមត្រូវសម្រាប់ការប្រើប្រាស់ក្នុងការធ្វើសេចក្តីសម្រេចនិងដាក់អនុវត្តទទួលបាននូវផលលទ្ធផលល្អសម្រាប់ប្រជាជនទី9នៅក្នុងបរិបទនៃបរិវត្តឧស្សាហកម្មជំនាន់ទី4គ្រប់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវយកចិត្តទុកដាក់ព្រមទាំងជំរុញនឹងការលើកកម្ពស់ការទទួលយកការសម្របខ្លួននិងការប្រើប្រាស់បច្ចេកវិទ្យាឌីជីថលនៅក្នុងរដ្ឋបាលសាធារណៈដើម្បីធានាបាននូវគុណភាពនៃសេវាសាធារណៈដែលមានដែលប្រកបដោយលក្ខណៈសម្បត្តិភាពងាយស្រួលក្នុងការទទួលសេវាឆ្លើយតបនឹងសេចក្តីត្រូវការសេវាឆាប់រហ័សនិងចំណាយសមស្របនិងមានប្រសិទ្ធភាពក្នុងន័យនេះក្រសួងមុខងារសាធារណៈក៏ត្រូវបានជំរុញការអភិវឌ្ឍប្រព័ន្ធគ្រប់គ្រងព័ត៌មានមន្ត្រីតាមឌីជីថលឲ្យកាន់តែមានលក្ខណៈពេញលេញនឹងសមស្របដើម្បីធានាបាននូវការគ្រប់គ្រងនិងការធ្វើបច្ចុប្បន្នភាពរចនាសម្ព័ន្ធនិងទិន្នន័យមន្ត្រីជាក់ស្ដែងនៅតាមក្រសួងអង្គភាពរបស់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិសម្រាប់បម្រើដល់គោលដៅនៃការគ្រប់គ្រងជ្រើសរើសពង្រីកមន្ត្រីនិងអភិវឌ្ឍសមត្ថភាពមន្ត្រីក្រសួងមុខងារសាធារណៈក្នុងនាមជាស្ថាប័នរបស់រាជរដ្ឋាភិបាលទទួលបន្ទុកលើការងារគ្រប់គ្រងនិងអភិវឌ្ឍវិស័យមុខងារសាធារណៈព្រមទាំងការងារដឹកនាំនិងសម្របសម្រួលការកែតម្រង់រដ្ឋបាលសាធារណៈត្រូវគិតគូរដល់ការរៀបចំនិងដាក់ឲ្យអនុវត្តយុទ្ធសាស្ត្រកម្មវិធីនិងផែនការសកម្មភាពពាក់ព័ន្ធជំរុញការចូលរួមការគ្រប់គ្រងការអនុវត្តរាល់វិធានការណែនាំខាងលើដែលជាការតម្រង់ទិសរបស់រាជរដ្ឋាភិបាលដើម្បីធានាឲ្យមានភាពប្រកបចំពោះប្រតិបត្តិការនិងលទ្ធផលជាក់ស្ដែងជាបន្តបន្ទាប់អាដាមលោកជំទាវអលោកលោកស្រីអង្គទីទាំងមូលទីមេត្រីមុននឹងឈានទៅដល់ការជប់បច្ចប់នេះខ្ញុំសូមចំណាប់អារម្មណ៍ទូចមួយនេះតាក់ទងទៅនឹងការងារកំណែតម្រង់
វិមជ្ឈការនិងវិសាមជ្ឈការរបស់យើងថ្ងៃនេះមានប្រធានមន្ទីរមកចូលរួមដែរនៅខាងនេះមន្ទីររបស់ក្រុងណារបស់ខេត្តដែរខេត្តដែរមន្ទីរមុខងារសាធារណៈបាទជឿជឿឥឡូវចេះយើងធ្វើវិមជ្ឈការវិសាមជ្ឈការនិងបកគលសិទ្ធិនឹងការទទួលខុសត្រូវទៅដល់គណៈភិបាលរាជធានីខេត្តស្រុកក្រុងដើម្បីធ្វើកិច្ចការនេះអញ្ចឹងការទទួលភារកិច្ចនេះគឺសំខាន់ណាស់ហើយកិច្ចការងារនេះគឺចាំបាច់ត្រូវធ្វើរុញសេវាដោយប្រសិទ្ធភាពនិងសិទ្ធិអំណាចមួយចំនួននិងប្រតិភូកម្មមួយចំនួនដើម្បីឲ្យបំពេញភារកិច្ចជូនប្រជាពលរដ្ឋជាពលរដ្ឋយើងពីមុនមានចេញពីពតមក7លានឥឡូវ17លានអ្នកមិនយូរមិនឆាប់នឹងឡើង30លានអ្នកកលែងដែលធ្លាប់តែអត់មានមនុស្សឥឡូវទៅជាកលែងដែលមានរាប់ពាន់គ្រួសារយើងត្រូវរៀបចំបង្កើតភូមិបង្កើតឃុំបន្ថែមទៀតកាន់តែឆ្ងាយអញ្ចឹងសេវាត្រូវតែបង្កើតអញ្ចឹងចំពោះការបង្កើតនេះតួអង្គកលឹះនៅក្នុងការអនុវត្តកិច្ចការដែលមានប្រសិទ្ធភាពគឺមន្ទីរជំនាញចំណុះរាជធានីខេត្តដែលជាសេនាធិការអានឹងយើងនិយាយការវិមជ្ឈការទៅដល់រាជធានីខេត្តក្នុងការដឹកនាំអនុវត្តការងារច្រើនដាស់ដែលត្រូវធ្វើនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនអញ្ចឹងការទទួលកាន់ត្រូវកំពស់ត្រូវការការគ្រប់គ្រងកាន់តែច្រើនទី1សិទ្ធទី2ធនធានអញ្ចឹងសិទ្ធជាងបានបកគលទៅហើយតាមវិមជ្ឈការមួយចំនួនតាមវិសាមជ្ឈការបតិភូកម្មសិទ្ធទៅឲ្យវុលតាធនធានក៏ទៅមកផ្នែកធំទៅក្រោមដែរប៉ុនប្រយ័ត្នអភិបាលខេត្តអត់ដឹងថាធនធានទៅដល់ថ្ងៃមុនឯកឧត្តមរដ្ឋមន្ត្រីសុខាភិបាលតែជួយខ្សឹបដាក់មីក្រូប្រាប់ទៅឯកឧត្តមលោកជំទាវអភិបាលខេត្តផងថាថាវិការសម្រាប់ជួសជុលស្អីស្អីប្រតិបត្តិទៅអើយកុំស្នើមកគាត់ទៀតអញ្ចឹងការប្រគល់សិទ្ធិការទទួលភារកិច្ចហើយអញ្ចឹងមួយទៀតតួនាទីកាន់តែកើនមុខងារនឹងការទទួលខុសត្រូវកាន់តែកើនបើន័យថាការងារកាលមុនយើងពាក់សាក់3ធ្វើការងារសាក់3ឥឡូវគេទម្លាក់ការងារសាក់4មកឲ្យហើយអញ្ចឹងសម្រាប់ខ្ញុំគិតថាដើម្បីជាការលើកទឹកចិត្តនិងផ្ដល់ទគុណបន្ថែមខ្ញុំបានជជែកជាមួយជំនាញរបស់មុខងារសាធារណៈគឺអត់មានបញ្ហាទេអញ្ចឹងឥឡូវប្រធានមន្ទីរកម្រិតអនុប្រធាននាយកដ្ឋានសាក់3ឥឡូវយើងចង់ជំរុញយើងរៀបចំជំរុញឲ្យប្រធានមន្ទីរឡើងសាក់4ឡើងកម្រិតនាយកដ្ឋានតែម្ដងកិច្ចការងារនេះអត់មានអីខុសហើយខ្ទាស់នឹងការងារទេខ្ញុំសូមបញ្ជាក់មូលហេតុអីបានជាយើងត្រូវទេទី1គឺជាការលើកទឹកចិត្តបន្ថែមទៅលើមន្ត្រីដែលនឹងត្រូវទទួលកិច្ចការងារកាន់តែច្រើនបាទប្រធានមន្ទីរគឺជាសេនាធិការជំនាញប៉ុន្តែយើងមានការឡាយជំនាញតែប្រធានមន្ទីរទេហើយដែលជាសេនាធិការជូនអភិបាលគណៈអភិបាលរាជធានីខេត្តនឹងជួយមើលស្តង់ដារនៅក្រោមនិងជួយភ្ជាប់នៅខាងលើខ្សែបណ្ដោយអនុវត្តគោលការណ៍ដែលកន្លែងខ្លះដោយក្រសួងសុខាភិបាលក្រសួងអប់រំគឺអនុវត្តនិយមដែរទៅ
អញ្ចឹងបើឲ្យសាក់ឲ្យការងារគាត់ច្រើនតឡើងសាក់ឲ្យអត់ខុសទេប៉ុន្តែសំណួរគឺថាបើតឡើងសាក់នេះប៉ះពាល់អត់ដែលយើងត្រូវការគិតជាប្រចាំគិតគូរមើលគឺអត់ទេអញ្ចឹងជំរុញទី1ការលើកទឹកចិត្តទី2ការចូលរួមលើកកម្ពស់សិទ្ធិអំណាចនិងការទទួលខុសត្រូវរបស់គាត់ហើយទី3នៅក្នុងពេលដែលយើងវិមជ្ឈការការទទួលខុសត្រូវច្រើនទៅឲ្យរាជធានីខេត្តគឺកាន់តែមានភាពចាំបាច់និងសារៈសំខាន់នៅក្នុងការគេហៅឲ្យមានសក្តិភពរវាងការអនុវត្តថ្នាក់ក្រៅជាតិជាមួយនឹងថ្នាក់ជាតិនេះគឺជាការចាំបាច់ដើម្បីទៅធ្វើចុះថាតើតឡើងនឹងប៉ះពាល់ដល់ឋានានុក្រមដឹកនាំវិជាអត់អត់ទេខ្ញុំសូមបញ្ជាក់ថាទី1អភិបាលខេត្តគឺតែងតាំងដោយព្រះរាជក្រឹត្យរួចទៅហើយអគ្គនាយកអភិបាលរងខេត្តអរក្រឹត្យយើងអាចថាអគ្គនាយករងជាងប្រធានបន្ទីត្រឹមកម្រិតនយោបាយកថាអត់មានបញ្ហាអីទេហើយកន្លងទៅធ្លាប់មាននយោបាយកថាមួយចំនួនគាត់បានខ្សឹបតាម Telegram មកខ្ញុំឬមួយក៏មកតាមអភិបាលខេត្តចំនួនតែដោយនៅខាងស្រុកមានដល់អនុក្រឹត្យហើយហើយខ្ញុំមន្ទីរនេះត្រឹមតែដូចស្រាលម៉េះឥឡូវអត់មានអីទេទី2ការអនុវត្តការងារអត់ខុសទេគឺมันពាក់ព័ន្ធដល់ប្រសិទ្ធការងាររបស់អង្គភាពអ្នកក្រោមជាតិនោះទេរាល់របៀបរបបនិងបែបបទនីតិវិធីនៃដំណើរការការងារត្រូវបន្តអនុវត្តអនុលោមតាមលិខិតបទដ្ឋានគតិយុត្តជាធរមាននេះគឺអត់មានអីខុសពីឥឡូវទេគាត់តឡើងកិត្តិយសជូនគាត់មកថ្នាក់តែប៉ុណ្្នឹងហើយអត់មានប៉ះពាល់ទៅដល់ការដឹកនាំវិជ្ជាទី2ការរៀបចំមនុស្សដើម្បីស្នានៅតែធ្វើពីក្រោមឡើងមកលើទៅដែរពុកមិញខ្ញុំបញ្ជាក់ទៅខេត្តមានក្រសួងមួយខ្ញុំអត់និយាយប៉ុន្តែមិនមែនជារឿងអីទេរឿងផ្ទៃក្នុងប៉ុន្តែដល់ចេញជាគោលការណ៍ណែនាំទៅមានការយល់ច្រឡំគឺមានក្រសួងមួយបានធ្វើកលការចេញសេចក្តីជូនដំណឹងដើម្បីរើសបេក្ខភាពប្រធានមន្ទីរជំនាញនៅថ្នាក់ខេត្តដើម្បីរើសយកមកដើម្បីរៀបចំអញ្ចឹងខេត្តមួយចំនួនក៏ព្រួយបារម្ភថាហាអាហ្នឹងមិនធាក់ថយទៅខេត្តជាអ្នករើសមកវាយតម្លៃឲ្យបានយកមកឲ្យក្រសួងមើលឯកភាពមិនឯកភាពប៉ុណ្ណឹងអញ្ចឹងនីតិវិធីនេះត្រូវតែអនុវត្តដដែលបើនៃខេត្តគឺជាអ្នកខ្សែទី1ក្នុងការជ្រើសរើសរុញមកឲ្យក្រសួងស្ថាប័នក្រសួងស្ថាប័នមានសិទ្ធិវីតូរដ្ឋមន្ត្រីមានសិទ្ធិវីតូអេអត់ត្រូវទេយកបែកទៀតអញ្ចឹងខេត្តរើសថ្មីមកអាហ្នឹងដែលយើងធ្វើបច្ចុប្បន្ននីតិវិធីនេះត្រូវបន្តអត់មានថាប្រធាននយោបាយកថាឡើងមកនយោបាយរំដីតែងតាំងតម្លាក់ពីលើមេឃអត់ទេត្រូវគោរពសិទ្ធិពីត្រាក់ក្រោយក៏ខេតរើសមកឆ្លោក្រសួងក្រសួងឯកភាពហើយបានមកសុំប្រថាប់ត្រាតែប៉ុណ្្នឹងទេពីមុនយើងប្រកាសឥឡូវប្រថាប់ត្រាដើម្បីបន្ថែមសាក់ឲ្យមកសាក់ជូនទៅដល់ប្រធានមន្ត្រីរបស់យើងចឹងខ្ញុំគិតថាប៉ុណ្្នឹងនេះគួរតែច្បាស់លាស់ហើយគឺលើកតែទឹកចិត្តទេប៉ុន្តែការងារត្រូវតដែលអនុវត្តអត់មានប្រជាទេបាទអញ្ចឹងវិមជ្ឈការអត់ខុសគ្នាទេហើយយើងធ្វើបែបនេះអញ្ចឹងខ្ញុំគិតថាមិញអភិបាលខេត្ត
មួយខ្ញុំចែកមួយគាត់កថានឹងកដោឆ្នាំថ្មីជូនប្រធានមន្ទីរអញ្ចឹងសូមជូនអញ្ចឹងគឺយើងដំឡើងកម្រិតនេះហើយឥឡូវដើម្បីឲ្យមានសុគតិភាពយុត្តិធម៌និងសមធម៌ក្រសួងអង្គភាពស៊ីវិលយើងធ្វើអញ្ចឹងកងកម្លាំងប្រដប់3ប្រភេទហ្នឹងដូចគ្នាទៅបាទអញ្ចឹងកុំឲ្យថា PM ប៉ូលីសយោធាខេត្តទៅមន្ត្រីមន្ទីរឡើងហើយ PM ប៉ូលីសអត់ឡើងអញ្ចឹងយើងធ្វើដូចគ្នាទៅតឡើងកម្រិតតៃតាំងអាក្រិតបាទដើម្បីអីខេត្តនីមួយៗកុំខ្លាចទៅតែងតាំងអញ្ចឹងតិចអភិបាលរងខេត្តបញ្ជាមន្ត្រីអត់បានអត់ទេឋានានុក្រមដឹកនាំបញ្ជានៅតដែលគ្រាន់តែឥឡូវមន្ត្រីនីមួយៗគីឡូរៀងខ្លួនតិចគ្រប់ទាំងអស់ឥឡូវទាំងអង្គភាពស៊ីវិលទាំងកងកម្លាំងប្រដាប់អាវុធគឺតឡើងគីឡូតិចដើម្បីបំពេញភារកិច្ចព្រោះការងារតលាក់តែឲ្យហើយត្រូវតែធ្វើអញ្ចឹងបន្ថែមសិទ្ធិអំណាចបន្ថែមសកម្មភាពឥឡូវតឡើងគីឡូជូនតិចទៀតដើម្បីធ្វើកាសតែម្ដងបាទចឹងខ្ញុំសូមបញ្ជាក់កិច្ចការងារនេះគឺរាល់បែបបទនីតិវិធីនៃលំហូរការងារការរៀបចំមនុស្សគឺនៅរក្សាដដែលដោយបុណ្យខុសគីឡូបន្តិចទេហើយគីឡូសម្រាប់តែកម្រិតប្រធានបទីជំនាញនៅតាមបណ្ដារាជធានីខេត្តហើយដឹងដែលយើងមានមន្ត្រីជំនាញរាជធានីខេត្តរបស់ក្រសួងទាំងអស់ស្នងការដ្ឋាននគរបាលរាជធានីខេត្តរបស់ក្រសួងមហាផ្ទៃតំបន់ប្រតបត្តិការសឹករងរាជធានីខេត្តរបស់ក្រសួងការពារជាតិកងរាជអាវុធហត្ថរបស់រាជធានីខេត្តចឹងថ្ងៃក្រោយគឺដំឡើងកម្រិតអរុក្រិតទាំងអស់ដើម្បីជួយលើកកម្ពស់និងគោលភាពគេថាកលោនៃការធ្វើការងាររបស់គាត់បាទហើយជាការលើកទឹកចិត្តពួយដែលបណ្ដឹងថាមានអីជាការថ្លែងអំណរគុណក្រៅពីបកលសិទ្ធិនិងការទុកចិត្តនិងអាការងារឲ្យធ្វើមានតែជួយនៅក្នុងការផ្ដល់កិត្តិយសបន្ថែមទៀតប៉ុណ្ណឹងបាទចឹងខ្ញុំគិតថាទាំងអស់នេះគឺអត់មានអីខុសជាមួយនឹងគោលការណ៍នៃកំណែទម្រង់ទីយើងវិមជ្ឈការទៅឲ្យគាត់បកលភារកិច្ចនឹងការទូកគាត់ត្រូវឲ្យគាត់ត្រូវបម្រើទម្ងន់ជូនចឹងថ្នាក់ខេត្តថ្នាក់មន្ទីរដែលចូលរួមនៅទីនេះអាចបងប្អូនមន្ទីរជំនួយនៅតាមជុំវិញនិងកងកម្លាំងប្រដាប់អាវុធនៅខេត្តគឺយើងធ្វើដូចគ្នាហើយការដឹកនាំវិជាអីអត់ខុសពីមុនទេខុសតែបឋមធារទេតាប់ទៀតងន់តែការដឹកនាំអញ្ជាការស្នើមកគឺឋានានុក្រមដូចតពុនសិទ្ធអត់មានអីបាត់ទេបាទអាយដាមលោកជំទាវរដ្ឋត្រីខ្លាចបាត់សិទ្ធនៅក្នុងការតែងតាំងអត់ទេយើងជាអ្នកវីតូបាទមិនមកបំលងរដ្ឋមន្ត្រីទេខេតមកអត់មានសិទ្ធអរិញមកលើទេគឺត្រូវឆ្លងរដ្ឋមន្ត្រីតដែលទេឲ្យមិនឲ្យទៅចាំតែប្រថាប់ធារជូនទេបកលសិទ្ធនិងបកលការទុកចិត្តជូនហើយកុំភួយបាទហើយដើម្បីពង្រឹងនៅសកលតិភាពនៃការងារថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានតែម្ដងដើម្បីពង្រឹងយើងបលាយខ្សែកាន់តែវែងត្រូវធានាថាខ្សែហ្នឹងកុំដាច់ទៅណាហើយខ្សែហ្នឹងប្រកាសជាយើងសកលតិភាពជាមួយគ្នាដើរទៅមុខហើយខ្សែហ្នឹងមានទម្ងន់សម្រាប់ដើរអ្នកកាន់ខ្សែហ្នឹងមានទម្ងន់ដើរទៅមុខបាទអញ្ចឹងថ្ងៃនេះមុននឹងបញ្ចប់ខ្ញុំសូមតែប្រកាសនឹងជូនតម្ដឹងប្រកាសនឹងបាទជូនទៅដល់អង្គប្រជុំហើយពាក់ព័ន្ធទាំងការងារកម្ដៅទ្រុងរដ្ឋបាលសាធារណៈរបស់យើងតែម្ដងគឺការសុំជូនបាទមកឋានៈបន្ថែមទៅមន្ត្រីទាំងអស់នៅតាម
រាជធានីខេត្តមិនដឹងអីតែបន្ថែមសិទ្ធិតាមការទូខុសត្រូវហើយតែទោះមិនបន្ថែមឋានៈក៏នៅតែទូខុសត្រូវអ្នកខ្លះសួរថាជួបបទឡើងអញ្ចឹងមិនប៉ោងថាវិការមិនថាមានតែប៉ោងស្អីហើយបើសិនជាថាប៉ោងប៉ុណ្ណាក៏ដោយដើម្បីសម្រាប់អ្នកធ្វើពិតកុំខ្លាចនៅក្នុងការវិនិយោគនេះគឺជាកិច្ចការសំខាន់អញ្ចឹងខ្ញុំសូមសាជាថ្មីម្ដងទៀតក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមចូលរួមអបអរសាទរចំពោះសមិទ្ធផលសម្រេចបានក្នុងវិស័យមុខងារសាធារណៈនឹងការកែតម្រង់រដ្ឋបាលសាធារណៈដែលដឹកនាំគ្រប់គ្រងនិងសម្របសម្រួលដោយក្រសួងមុខងារសាធារណៈនិងក៏សូមលើកទឹកចិត្តដល់ក្រសួងមុខងារសាធារណៈក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិពាក់ព័ន្ធទាំងអស់ក៏សូមលើកទឹកចិត្តដល់ពាក់ព័ន្ធឲ្យបន្តនៅកិច្ចខិតខំប្រឹងប្រែងដើម្បីកែលម្អពង្រឹងនិងអភិវឌ្ឍរដ្ឋបាលសាធារណៈរបស់កម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពនៅក្នុងការផ្តល់សេវាសាធារណៈប្រកបដោយគុណភាពជូនប្រជាជនខ្ញុំក៏សូមសម្ដែងនូវការកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងទូអង្គពាក់ព័ន្ធទាំងអស់ដែលបានខិតខំបំពេញការងារនិងភារកិច្ចនាពេលកន្លងមកយ៉ាងសកម្មប្រកបដោយស្មារតីទទួលខុសត្រូវនិងមានភាពនិងមានមនសិការវិជ្ជាជីវៈខ្ពស់និងសូមបន្តកិច្ចប្រឹងប្រែងនេះតាមចំណែកនៃមុខងារនិងភារកិច្ចរបស់ខ្លួនឲ្យបានពេញលេញឲ្យបានពេញកម្លាំងកាយនិងកម្លាំងចិត្តជាទីបញ្ចប់ខ្ញុំសូមជូនពរឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាសមាជិកសមាជិកានៃអបិធីសូមមានសុខភាពល្អបរិបូរណ៍កម្លាំងមាំមួនសេចក្តីសុខសុភមង្គលនិងទទួលបាននូវជ័យជំនះគ្រប់ភារកិច្ចសូមអរគុណ